នេះជាការពិសោធន៍មួយនិយាយអំពីនិច្ចលភាពរបស់វត្ថុនៅក្នុងពិសោធន៍របស់យើងនេះយើងមានកៅទឹកដ៏ស្អាតមួយណាយើងមានកាក់ណាយើងមានក្រដាសកាតុងឬក៏នាមប័ណ្ណឬក៏នាមប័ណ្ណហើយយើងមានគ្រាប់ឃ្លីនៅក្នុងកៅនេះហើយយើងមានដបមួយទៀតដែរការពិសោធន៍របស់យើងនឹងធ្វើដោយយកក្រដាសដាក់លើមាត់កែវបាទហើយយើងយកកាក់មួយដាក់ទៅលើក្រដាសកាតុងនេះហើយខ្ញុំនឹងផ្ទាត់ក្រដាសកាតុងនេះលោកគ្រូគិតមើលថាបើខ្ញុំផ្ទាត់ក្រដាសកាតុងនេះទៅតើកាក់នឹងវាខ្ទាតទៅតាមក្រដាសកាតុងឬក៏វាធ្លាក់ចូលក្នុងកែវអត់ខ្ញុំថាកាក់នេះគឺវានឹងខ្ទាតទៅតាមក្រដាសកាតុងពីព្រោះអីកាក់នៅលើក្រដាសកាតុងហើយនៅមួយទៀតក្រដាសកាតុងរបស់យើងគឺមានលម្អៀងអញ្ចឹងវាប្រកបទៅតាមគ្នាបាទតើលោកគ្រូអ្នកគ្រូនិងបងប្អូនគិតយ៉ាងម៉េចដែរឥឡូវដើម្បីឆ្លើយតបទៅនឹងចម្លើយរបស់លោកគ្រូយើងពិសោធន៍ទាំងអស់គ្នាមើលឥឡូវខ្ញុំផ្ទាត់កាក់ហ្នឹងថាតើកាក់ហ្នឹងវាធ្លាក់ទៅខាងណាបាទបាទណាបាទចាំមើលបាទចាំមើលបាទឃើញបាទឃើញមកឃើញកាក់ធ្លាក់ចូលបាទវាទៅតែក្រដាស់ទេចំណែកឯកាក់ធ្លាក់ចូលក្នុងកែវខ្ញុំចង់សួរលោកគ្រូបន្តិចថាមូលហេតុអីបានជាកាក់របស់យើងធ្លាក់ចូលមិនព្រមទៅតាមក្រដាស់ដោយសារកាក់យើងវាមានលិចលភាពផងវាបាទដូច្នេះខណៈដែលយើងផ្ទាត់ក្រដាស់ហ្នឹងវាជារយៈពេលមួយខ្លីបំផុតអូបាទខ្លីបំផុតមែនតើណាវាប៉ះផ្លែតបាត់ភ្លាមណាវាខ្លីបំផុតអញ្ចឹងវាធ្វើឲ្យវាมันអាចទៅតាមជាមួយក្តាស់ទេក្តាស់បានទេបាទហើយអាចធ្វើបានដូចខ្ញុំទេមើលទៅបាទឥឡូវគឺខ្ញុំសុំសាកល្បងមើលបាទសាកល្បងមើលដល់ខ្ញុំយកនាមប័ណ្ណហ្នឹងយកនាមប័ណ្ណបាទសាកដល់មកវិញម្ដងខ្ញុំសុំបាក់យកកែខ្ញុំសុំយកឃ្លីវិញមកបានណាបាទតែចំដែលចំហើយនៅនឹងសិននៅនឹងទៀតបាទអូបាននេះកន្លាក់ទេបាទបាទសាកមើលអូឃើញដែរអស្ចារ្យអស្ចារ្យ